រឿងសាមញ្ញៗដែលប្តីធ្វើតែឆក់យកបេះដូងប្រពន្ធបាន1យកចិត្តទុកដាក់លើប្រពន្ធប្តីដែលនិយាយថាស្រឡាញ់ប្រពន្ធអាចនឹងមានច្រើនក៏ពិតមែនប៉ុន្តែប្តីដែលស្រឡាញ់ដោយមានការយកចិត្តទុកដាក់លើប្រពន្ធគឺមានមិនច្រើននោះឡើយព្រោះមនុស្សប្រុសគិតថារៀបការខ្លាចជាប្តីប្រពន្ធនឹងគ្នាហើយមិនចាំបាច់ត្រូវផ្អែមល្ហែមនិងយកចិត្តទុកដាក់ដូចមុននោះទេតែតាមពិតអ្វីដែលមនុស្សស្រីជាប្រពន្ធត្រូវការនោះគឺការយកចិត្តទុកដាក់ពីប្តីនេះឯង2ជួយសម្រាលទុកប្រពន្ធមានមនុស្សប្រុសជាច្រើនណាស់ដែលជាប្តីដឹងថាប្រពន្ធជុំនៅទុកលំបាកអ្វីខ្លះតែมันមានប្តីច្រើនទេដែលឃើញប្រពន្ធលំបាកហើយចេះជួយសម្រាលទុកលំបាករបស់ប្រពន្ធនោះបើទោះបីជាឃើញនឹងភ្នែកក៏មិនសូវជាមានចិត្តចង់ជួយប្រពន្ធដែរព្រោះគិតថាវាជាការងាររបស់មនុស្សស្រីម្យ៉ាងក៏អាងថាខ្លួនជាអ្នកចេញរកលុយផងនោះទៅប្តីភ័យច្រើនមិនចេះជួយសម្រាលទុកប្រពន្ធរបស់ខ្លួន3យល់ពីអារម្មណ៍ប្រពន្ធជីវិតប្តីប្រពន្ធក្រោយរៀបការរួចអាចនឹងមិនសូវមានសុភមង្គលដូចមុនគឺមកពីប្តីប្រពន្ធមិនចេះយល់ពីគ្នាទៅវិញទៅមកជាពិសេសមនុស្សប្រុសជាប្តីអាចនឹងឆាប់មានការធុញទ្រាន់នឹងប្រពន្ធព្រោះគិតថាកាន់តែនៅជាមួយគ្នាកាន់តែមិនយល់ពីគ្នានោះក៏ដោយសារតែមនុស្សប្រុសជាប្តីមិនព្រមព្យាយាមយល់ពីប្រពន្ធរបស់ខ្លួនតើបចេះតែមានបញ្ហានឹងគ្នាហើយក៏មានប្តីតិចណាស់ដែរដែលចេះតែព្យាយាមយល់ពីអារម្មណ៍ប្រពន្ធរបស់ខ្លួន